បាទសួស្តីកូនកូនថ្ងៃនេះយើងរៀនកិច្ចការធ្វើនៅផ្ទះភាសាខ្មែរធ្នាក់ទី3មេរៀនទី40រៀបរាប់ពីសមាជិកគ្រួសារនិងមុខរបរសាលាបឋមសិក្សាបាទចັ້ງកឡៃនេះសម្រាប់ឲ្យកូនកូនបំពេញឈ្មោះសាលារៀនដល់កូនបានរៀនសរសឈ្មោះបាទចັ້ງកឡៃនេះសម្រាប់បំពេញឈ្មោះរបស់កូនកូនបាទចັ້ງកូនមកមើលអំណានក ចូលគូសភ្ជាប់ពាក្យទៅនឹងរូបភាពឲ្យបានត្រឹមត្រូវបើចឹងកូនគូសភ្ជាប់ពាក្យទៅនឹងរូបភាពឲ្យបានត្រឹមត្រូវខចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរបើចឹងកូនអានអត្ថបទនេះរួចឆ្លើយនឹងសំណួរចូលគូសសញ្ញាធីកក្នុងប្រអប់ចម្លើយមួយដែលត្រឹមត្រូវសំណួរទី1 តើអត្បတ်នេះរៀបរាប់ពីអ្វីសំណួរទី2តើពេលចាប់ផ្ដើមសន្តានាចិនដាប្រាពៀកអវ័យទៅកាន់នរិនសំណួរទី3តើនរិនប្រាពៀកអវ័យដែរដើម្បីឆ្លើយតបទៅចិនដាវិញសំណួរទី4តើគ្រួសារចិនដាមានសមាជិកប៉ុន្មានអ្នក សំណួរទី5តាមមាដាយឪពុកចិនតាប្រកបមុខរបរឪ័យសំណួរទី6តើគ្រួសារនរិនមានសមាជិកប៉ុន្មានអ្នកបាទសំណួរទី7តាមមាដាយឪពុកនរិនប្រកបមុខរបរឪ័យបាទចឹងកូនបន្តមកមើលសំណែសំណែកចូលបំពេញចន្លោះ អំពីសមាជិកគ្រូសានឹងមុខរបររបស់គ្រូសាអ្នកខចូលបង្កើតការសន្តិនិកអំពីសមាជិកគ្រូសានឹងមុខរបររបស់គ្រូសាអ្នកតាមលំនាំខាងលើកចូលតែងលបាតាមរូបភាពខាងក្រោមឲ្យបានយ៉ាងតិច3លបា បាទចឹងកិច្ចការផ្ទះយើងនៅថ្ងៃនេះមានតែប៉ុនេះចឹងលោកគ្រូសូមអរគុណកូនកូនសូមជម្រាបលា